បាទអញ្ចឹងយើងដល់មេរៀនទី2ដដែលគឺកត្តាជាឥទ្ធិពលទៅលើល្បឿនប្រតិកម្មថ្ងៃនេះលោកគ្រូលើកយកកត្តាសម្ពាធនិងសីតុណ្ហភាពមកបកស្រាយបានតវត្ថុបំណងនៃមេរៀននេះទី1គឺបកស្រាយពីកត្តាសម្ពាធនិងសីតុណ្ហភាពដែលមានឥទ្ធិពលទៅលើល្បឿនប្រតិកម្មបានត្រឹមត្រូវទី2គឺបណ្ដុះទម្លាប់ថែរក្សានិងចេះទុកដាក់ចំណីអាហារឲ្យបានឲ្យមានសុវត្ថិភាពនិងគុណភាពល្អបាទអញ្ចឹងការថែទាំទុកដាក់ចំណីអាហារគឺយើងដឹងតាមរយៈការសិក្សាពីកត្តាសម្ពាធនិងកត្តាសីតុណ្ហភាពដែលជាកត្តាស៊ីនតិចនៃល្បឿនប្រតិកម្មបាទយើងចូលដល់ចំណុចទី1កត្តាសម្ពាធលោកគ្រូសូមអភ័យទោសចំពោះបញ្ហាដែលសិក្សាកត្តាសម្ពាធនៅមន្ទីរពិសោធន៍បន្ទប់ពិសោធន៍បាទសំទោសនៅបន្ទប់ពិសោធន៍សាលារៀនរបស់យើងហាក់ដូចជាមិនតាន់មានបរិបូរណ៍ទេមិនតាន់មានបាទដូច្នេះយើងមានតែសិក្សាតាមរយៈវីដេអូ animation ឬក៏វីដេអូពីបរទេសកត្តាសម្ពាធកត្តាសម្ពាធនេះគឺយើងសិក្សាជាប្រភេទប្រតិកម្មដែលមានជាលក្ខណៈឧស្ម័នណានៅក្នុងធុងសម្ពាធរបស់យើងនៅពេលដែលយើងសង្កត់ប៊ីស្តុងចុះគឺចំណុចដែលមានពណ៌បានជពណ៌ជាផ្ទៃមេឃគឺវាកាន់តែគៀកគ្នាណានេះយើងមើលតាមរយៈវីដេអូ animation ប៉ុណ្ណឹងតែនៅពេលដែលយើងបន្ថយប៊ីស្តុងទៅលើគឺសារធាតុដែលមានពណ៌នេះអូនណានេះមានពណ៌ផ្ទៃមេឃនេះគឺហាក់ដូចជាឃ្លាតគ្នាឆ្ងាយអញ្ចឹងកត្តាសម្ពាធគឺតកតងនឹងពីរចំណុចដែរគឺតកតងជាមួយនឹងមាត្រនិងសម្ពាធមាត្រគឺតាំងដោយអក្សរ V សម្ពាធគឺយើងតាំងដោយអក្សរ P កាលណា V ថយចុះមានន័យថាមាត្ររបស់ស្មានថយចុះនោះសម្ពាធកើនឡើងអញ្ចឹងពីរនេះគឺយើងផ្ទុយគ្នាបាទយើងសង្កេតមើលទៅនៅពេលដែលយើងបានសង្កត់ចុះសង្កត់ប៊ីស្តុងចុះមានន័យថាមាត្រថយចុះតែបើមាត្រថយចុះគឺសម្ពាធរបស់យើងមានការកើនយើងមើលនាឡិកាសម្ពាធនេះនៅពេលដែលយើងបន្ថយគឺសម្ពាធនាឡិកាយើងឃើញវាថយចុះហើយបាទអញ្ចឹងនៅពេលដែលយើងសង្កត់ចុះគឺព្រីស៊ួរគឺសម្ពាធគឺមានការកើនឡើងបាទអញ្ចឹង P គឺច្រាសសមាមាត្រជាមួយនឹង V សម្ពាធមានឥទ្ធិពលចំពោះអង្គធាតុប្រតិករជាឧស្ម័នតែប៉ុណ្ណោះអញ្ចឹងចំពោះប្រតិកម្មដែលជាឧស្ម័នយើងគឺលទ្ធភាពរបស់យើងនៅមានកម្រិតមិនតាន់មានការស្រាវជ្រាវបានត្រឹមត្រូវដោយសារយើងកង្វះខាតនៅឧបករណ៍ពិសោធន៍កាលណាគេបង្កើនសម្ពាធកាន់តែខ្ពស់នោះមាត្ររបស់ប្រព័ន្ធមានការថយចុះកន្លែងហ្នឹងយល់ទេបងណាដោយសារតែសម្ពាធនិងមាត្រមានការផ្ទុយគ្នានៅពេលដែលគេសង្កត់ប៊ីស្តុងនេះចុះមានន័យថាមាត្រគេគឺកាន់តែតិចយើងយកសារ៉ាំងចាក់ថ្នាំនៅពេលដែលយើងបូមថ្នាំពេញសារ៉ាំងមានន័យថាមាត្ររបស់យើងពេញមួយសារ៉ាំងអញ្ចឹងមកពេលដែលយើងសង្កត់សារ៉ាំងចុះសង្កត់នោះគឺមានន័យថាយើងប្រើសម្ពាធកម្លាំងសម្ពាធណាអញ្ចឹងសម្ពាធរបស់វាគឺកាន់តែខ្លាំងเลยយើងសង្កត់ឲ្យយើងបាញ់សារ៉ាំងចុចសារ៉ាំងនឹងឲ្យចូលទៅគឺកម្លាំងវាកាន់តែខ្លាំងដែលមាត្ររបស់វាមានការថយចុះដំបូងឡើយគឺយើងឃើញ 5cc ឧទាហរណ៍អញ្ចឹងនៅពេលដែលយើងចង្កត់វាបញ្ចុះថ្នាំនៅក្នុងសារ៉ាំងនៅសល់តែ 3cc 2cc ឬក៏អស់នោះមានន័យថាកាលណាសម្ពាធកាន់តែខ្ពស់គឺមាត្ររបស់យើងមានការថយចុះអញ្ចឹងនាំឲ្យម៉ូលេគុលឧស្ម័នកាន់តែខិតជិតគ្នាបងប្អូនសង្កេតឃើញនៅពេលដែលប៊ីស្តុងគៀកឃើញម៉ូលេគុលរបស់យើងដែលមានពណ៌ផ្ទៃមេឃឃើញវាគៀកគ្នាខិតជិតគ្នាចឹងនាំឲ្យទង្គិចរបស់វាកាន់តែច្រើនកាលណាទង្គិចកាន់តែច្រើននោះទង្គិចប្រសិទ្ធគឺមានចំនួនច្រើនដូចគ្នាអញ្ចឹងបើទង្គិចប្រសិទ្ធមានចំនួនច្រើនដូចគ្នាគឺល្បឿនប្រតិកម្មលឿនបាទយើងស្រួលយល់ទេបងណាកាលណាគេបន្ថយសម្ពាធកាន់តែទាបនោះមាត្ររបស់ប្រព័ន្ធកាន់តែឡើងណែបងឃើញទេនៅពេលដែលបន្ថយសម្ពាធមានន័យថាដកសេរ៉ាំងឡើងលើដកសេរ៉ាំងឡើងលើសម្ពាធរបស់យើងបាទបានបន្ថយនោះមាត្ររបស់យើងគឺ ច្រើនវិញមានន័យថាមានឧស្ម័នដែលផ្ទុកហ្នឹងណាបងមានឧស្ម័នដែលផ្ទុកហ្នឹងគឺច្រើននៅពេលដែលវាថយពីស្តុងអញ្ចឹងនៅពេលដែលពីស្តុងកាន់តែចុះក្រោមមានរបស់យើងកាន់តែតិចហ្នឹងទេដូចគ្នាដែរអញ្ចឹង molecule គឺកាន់តែឆ្ងាយពីគ្នាគឺកាន់តែឆ្ងាយពីគ្នាទេហើយទង្គិចក៏កាន់តែតិចដែលនាំឲ្យទង្គិចប្រសិទ្ធតិចល្បឿនប្រតិកម្មជីវយឺតបាទងាយស្រួលយល់តោះយើងដល់ចំណុចសីតុណ្ហភាពនេះយើងមានពិសោធន៍2កែវមួយទឹកត្រជាក់កែវមួយទឹកក្តៅបាទលោកគ្រូសំដៅមកផយបន្តិចសូមបីទៅផងបងណាយើងចាប់ដើមមើលយើងបានទម្លាក់តាមអាស្ពីរីនចូលចឹងយើងសង្កេតឃើញថាកែវដែលទឹកត្រជាក់និងកែវដែលទឹកក្តៅមួយណាលឿនជាងរលាយអស់មុនជាងក្នុងរយៈពេលដូចគ្នាអញ្ចឹងក្នុងរយៈពេលដូចគ្នាយើងឃើញថាកែវដែលមានដែលទឹកក្តៅគឺរលាយអស់មុនកែវដែលមានទឹកត្រជាក់អញ្ចឹងទឹកក្តៅគឺសីតុណ្ហភាពខ្ពស់ទឹកត្រជាក់សីតុណ្ហភាពទាបចឹងយើងឃើញថាសីតុណ្ហភាពខ្ពស់គឺប្រតិកម្មលឿនជាងហើយនេះមិនខុសពីចំណុចមុនទេការចងចាំរបស់យើងគឺហាក់ដូចជាស្រដៀងគ្នាការចងចាំទិសដៅរបស់យើងគឺវាមានលក្ខណៈស្រដៀងគ្នាទេកាន់តែច្រើនកាន់តែតិចកាន់តែច្រើនកាន់តែតិចអញ្ចឹងបងប្អូនអាចទៅមើលមេរៀនពីមុនបានដើម្បីយើងរំលឹកទាំងអស់គ្នាដើម្បីងាយស្រួលចាំនៅក្នុងមេរៀននេះតោះយើងទៅមុខទៀតអញ្ចឹងកាលណាគេបង្កើនសីតុណ្ហភាពនោះភាគល្អិតនៃអង្គធាតុប្រតិកររបស់យើងមានចលនាកាន់តែលឿនដូចក្នុងកែវទី2អាមិញការទង្គិចប្រសិទ្ធកាន់តែច្រើននោះចំនួនទង្គិចប្រសិទ្ធយើងកើនច្រើនឡើងដែលធ្វើឲ្យប្រតិកម្មលឿនបាទយើងមើលកែវនេះដែរនេះតកតងជាមួយនឹងកត្តាសម្ពាធកន្លែងនេះគឺយើងបង្កើនសម្ពាធកន្លែងនេះបន្ថយសម្ពាធកែវទី2ណាអញ្ចឹងសម្ពាធកើនល្បឿនប្រតិកម្មកើនសម្ពាធថយល្បឿនប្រតិកម្មថយបាទតែផ្ទុយទៅវិញចំពោះសីតុណ្ហភាពបើសិនជាបង្កើនសីតុណ្ហភាពទៅវិញមានន័យថាទំហំបង្កិចរបស់យើងគឺកាន់តែច្រើនឡើងវិញបង្កើនសម្ពាធបង្កើនសីតុណ្ហភាពបាទអញ្ចឹងពាក្យហ្នឹងគឺវាប្រហាក់ប្រហែលគ្នាទេបងអាចកត់ចំណាំឬក៏សរសេរជាណូតនៅក្នុងប្រអប់ចំណាំណាមួយដែលយើងងាយស្រួលចាំងាយស្រួលយល់អញ្ចឹងទី1បងប្អូនត្រូវយល់បាទលោកសម្រាប់កងចតទី1គឺយល់ពីខ្លឹមសារទី2គឺយើងត្រូវមានការកត់ចំណាំទី3គឺយើងត្រូវការចងចាំទី4គឺយើងត្រូវការអនុវត្តអញ្ចឹងបើយើងធ្វើទាំងជំហាននេះជារៀងរាល់ថ្ងៃជារៀងរាល់ពេលលុះធ្វើឲ្យមុខវិជ្ជាគីមីរបស់យើងកាន់តែប្រសើរតោះយើងបន្តទៅមុខទៀតសីតុណ្ហភាពកើននោះល្បឿនប្រតិកម្មកើនបើសីតុណ្ហភាពថយល្បឿនប្រតិកម្មរបស់យើងក៏ថយចុះដូចគ្នាបាទអញ្ចឹងចំណុចនេះចំណុច2ចំណុចនេះគឺមានតែប៉ុណ្្នឹងទេលោកគ្រូសូមអរគុណចំពោះការតាមដានវីដេអូនិងក៏សូមទទួលរងនូវការរិះគន់ពីសំណាក់លោកគ្រូអ្នកគ្រូដែលមានបទពិសោធន៍មុនសូមមេត្តាជួយរិះគន់ដើម្បីស្ថាបនាដើម្បីធ្វើឲ្យប្រព័ន្ធអប់រំក្នុងប្រទេសកម្ពុជារបស់យើងមានការកើនឡើងបាទសូមអរគុណ